ែលនៅក្នុងទំហំផ្ទៃដីដូចគ្នានេះលោកទទួលបានទិន្នផលត្រឹមតែ3ទៅ4តោនតែប៉ុណ្ណោះ4000ម៉ែត្រការ៉េហ្នឹងកាលពីមុនមកទទួលទិន្នផលបានតែ3តោនឬក៏4តោនទេតើពេលយើងរៀនបច្ចេកទេសរៀនប្រើថ្នាំរៀនប្រើជីពីខាងមន្ទីរគាត់បង្រៀនណាតើឥឡូវទិន្នផលអាចកើនឡើង10តោនទៅ12តោនឬក៏13តោនបើយើងធ្វើតែដំណាំទៅសោះតែមួយមុខអាចធ្វើបាន3ដងព្រោះអីយើងប្រធានទីកសិកម្មខេត្តពោធិ៍សាត់បានបង្ហាញការដាំដុះបន្លែសុខភាពគឺបានអនុវត្តបច្ចេកទេសថ្មីដើម្បីសម្របខ្លួននឹងការបំផ្លាញរុក្ខជាតិខាងពីព្រោះប្រាក់ចំណូលដែលចេញពីបន្លែនៅពេលដែលគាត់ផលិតបានហើយគាត់មានតម្លៃទីផ្សារប្រាក់ចំណូលគាត់មានអញ្ចឹងគេគាត់ប្រឹងប្រែងគាត់ធ្វើឲ្យខ្លួនឯងតែម្ដងនេះជាមុខរបរមួយដែលគេថាប្រភពនៃប្រាក់ចំណូល